រកបពាក្យដែលមានជើងជញ្ជនៈយោជើងយោរាវជើងរាវលាវជើងលាវអត់ឈៀនអូស្រាក់ពេញតួនឹងតើជើងយោដាក់ស្រាក់អៀនឹងណែវអានថាអត់ឈៀនខ្ចាដំរីខជើងយោដាក់ស្រាក់អាដដាក់ស្រាក់អមរាវដាក់ស្រាក់អីអានថាខ្ចាដំរីខ្ចងខជើងយោនឹងណែវអានថាខ្ចងខជើងយោនឹងលាវបន្តក់អានថាខ្ចលកណែណៃកៅនឹងណោណាវដាក់ស្រាក់អេនឹងយោជើងយោអានថាកណែណៃញ៉ៃយៈធွာញ៉ៅដាក់ស្រាក់អេនឹងយោជើងយោថៅនឹងម៉ៅរបាត់អានថាញ៉ៃយៈធွာតេយាទៀនតើស្រាក់អេនឹងយោជើងយោតើដាក់ស្រាក់អៀនឹងណៅអានថាតេយាទៀនជ្រលងភ្នំចោជាងរាវនឹងលាវ
ាយប្រកាសបោះជើងរើកស្រអានឹងសអានថាប្រកាសម្រះត្រូវមើជើងរើស្រអាក់បើជើងរើស្រអើអានថាម្រះត្រូវស្រកុតស្រកុំសជើងរើកែវនឹងតបន្តក់សជើងរើកែវដាក់ស្រអុំអានថាស្រកុតស្រកុំត្រីខ្លាំងហើយតជើងរើដាក់ស្រអីកជើងលើដាក់ស្រអាំនឹងងាវហស្រអានឹងយាវអានថាត្រីខ្លាំងហើយខ្លាហើយកជើងលើដាក់ស្រអាហដាក់ស្រអានឹងណែវអានថាខ្លាហានមាក់ឃ្លឿមើដាក់ស្រអៀនឹងកបន្តក់កជើងលើដាក់ស្រអឿអានថាមាក់ឃ្លឿខ្លោងទ្វាខជើងលើដាក់ស្រអោនឹងណែវតើជើងវើដាក់ស្រអៀនឹងរើអានខ្លោងទ្វាអង់គ្លេសអនងើបន្តក់កើជាងលើស្រអេនឹងសអានថាអង់គ្លេសឃ្លាតឃ្លាខើជាងលើស្រអៀនឹងតខើជាងលើដាក់ស្រអៀអានថាឃ្លាតឃ្លាឆ្លាក់រូបខជើងលើដាក់ស្រអានឹងកបន្តក់រើស្រអ៊ូនឹងបអានថាឆ្លាក់រូបឈ្លានពៀនខជើងលើដាក់ស្រអៀនឹងណែវពេលដាក់ស្រអៀនឹងណែវអានថាឈ្លានពៀនខ្លាំងខ្លែងខជើងលើស្រអើនឹងណែវខជើងលើស្រអែនឹងណែវអានខ្លាំងខ្លែងខ្លោះខ្លួយខជើងលើដាក់ស្រអោះខជើងលើដាក់ស្រអូនឹងយោអានថាខ្លោះខ្លួយស្លឹកក្រៃសជើងលើស្រអើនឹងកកើជើងរើដាក់ស្រអីអានថាស្លឹកក្រៃគុណចំពោះការតាមដានទស្សនាចាំជួបគ្នានៅវគ្គជាបន្តទៀតសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗ